ទស្សនិកជនជាទីគោរពជាបន្តទៅទីនេះសូមឲ្យលោកអ្នកនាងបងវ៉ែអារម្មណ៍មកទទួលជ្រាបជាមួយនឹងព័ត៌មានសិល្បៈបរទេសថ្មីមួយគឺពាក់ព័ន្ធទៅនឹងកំពូលតារាចម្រៀងល្បីឈ្មោះរបស់អាមេរិក Lady Gaga នាពេលថ្មីថ្មីនេះតាមរយៈចូលរួមនៅក្នុងកម្មវិធីទូរទស្សន៍មួយតារាចម្រៀង Lady Gaga បានរំលឹកពីវិបត្តិផ្លូវចិត្តដែលនាងធ្លាប់ទទួលរងកាលពីអាយុ19ឆ្នាំក្រោយត្រូវបានផលិតករតន្ត្រីម្នាក់ចាប់រំលោភរហូតធ្វើឲ្យនាងមានផ្ទៃពោះនិងបោះបង់ចោលដូច្នេះដើម្បីទទួលជ្រាបនៅព័ត៌មាននេះកាន់តែលម្អិតសូមអញ្ជើញអស់លោកអ្នកនាងទស្សនានិងស្ដាប់សេចក្តីរាយការណ៍ដូចតទៅកំពូលតារាចម្រៀងល្បីឈ្មោះរបស់អាមេរិក Lady Gaga នាពេលថ្មីៗនេះបានរំលឹកអតីតកាលពីវិបត្តិផ្លូវចិត្តដែលនាងធ្លាប់ទទួលរងកាលពីអាយុ19ឆ្នាំក្រោយត្រូវបានផលិតករតន្ត្រីម្នាក់ចាប់រំលោភរហូតធ្វើឲ្យនាងមានផ្ទៃពោះហើយបោះបង់ចោលការបង្ហាញទៅកាន់សាធារណៈពីរឿងរ៉ាវផ្ទាល់ខ្លួននេះគឺតាមរយៈចូលរួមនៅក្នុងកម្មវិធី The Me You Can See របស់ Apple TV Plus នេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Daily Mail នៅថ្ងៃទី21ខែឧសភាឆ្នាំ2021ថ្លែងនៅក្នុងកម្មវិធីខាងលើតារាចម្រៀងម្ចាស់បទ Rain on Me Lady Gaga បាននិយាយថាកាលដែលនាងមានអាយុ19ឆ្នាំគឺត្រូវបានផលិតករតន្ត្រីម្នាក់ចាប់រំលោភនាងដោយបង្ខំឲ្យនាងដោះសម្លៀកបំពាក់បើមិនដូច្នោះទេគេនឹងបំផ្លាញតន្ត្រីរបស់នាងទាំងអស់ចោលតារាចម្រៀងរូបនេះបានបន្តថានាងបានបដិសេធតែពួកគេមិនសុខចិត្តនោះទេបន្តមកនាងមិនចងចាំអ្វីទាំងអស់យ៉ាងណាមិញនៅក្នុងការថ្លែងជាសាធារណៈនោះ Lady Gaga មិនបានបញ្ជាក់ពីឈ្មោះរបស់ផលិតករតន្ត្រីនោះទេគ្រាន់តែបង្ហាញថានាងខ្លាចក្នុងការប្រឈមមុខជាមួយផលិតករនោះម្ដងទៀតក្រោយពីនោះមកនាងចាប់ផ្ដើមមានវិបត្តិផ្លូវចិត្តធ្វើបាបខ្លួនឯងព្រោះតែទង្វើនោះធ្វើឲ្យរូបនាងខុសប្លែកពីមុននិងធ្វើឲ្យនាងមានផ្ទៃពោះហើយបោះបង់ចោលទោះជាបែបនេះក្តីតាមរយៈការចូលរួមនៅក្នុងកម្មវិធីទូរទស្សន៍ខាងលើតារាចម្រៀងល្បីឈ្មោះរបស់អាមេរិក Lady Gaga ក្រៅពីបង្ហាញពីបញ្ហាផ្លូវចិត្តដែលនាងធ្លាប់ជួបហើយនោះគឺបានបង្ហាញពីភាពរឹងមាំក្នុងនាមជានារីដែលបានជំនះការឈឺចាប់ទាំងអស់ចោលដោយការទទួលខុសត្រូវនៅរាល់ការឈឺចាប់ទាំងអស់របស់ខ្លួនឯងរហូតប្រែក្លាយខ្លួនមកកាន់ពិភពលោកដ៏ស្រស់បំព្រងវិញបានគួរជំរាបផងដែរថាតារាចម្រៀងល្បីឈ្មោះរបស់អាមេរិក Lady Gaga ដែលបច្ចុប្បន្នមានអាយុ35ឆ្នាំនោះកាលពីឆ្នាំ2014ធ្លាប់បានអះអាងលើកដំបូងជាសាធារណៈថាត្រូវគេរំលោភទន្ទឹមគ្នានេះការរំលឹកពីវិបត្តិផ្លូវចិត្តដែលនាងធ្លាប់ទទួលរងដោយបានរៀបរាប់ខាងលើកំពុងតែឲ្យទស្សនិកជនទូទាំងពិភពលោកមានការចាប់អារម្មណ៍យ៉ាងខ្លាំងព្រោះវាត្រូវបានគេចាត់ទុកថាជាផ្នែកមួយជួយឲ្យនារីដែលទទួលរងនឹងការឈឺចាប់ដោយនាងមានភាពក្លាហានជំនះនិងរឹងមាំសាជាថ្មី